ប្រិមត្តជាទីមេត្រីកំពូលតារាប្រុសណាដិចបាទខ្លាចចិត្តអាណិតយ៉ាយ៉ានាងត្រូវស៊ូទ្រាំប្រឈមនឹងរឿងដ៏លំបាកមួយដែលលោកបានសាងបាទបាទជាងដ៏មួយឆ្នាំទៅហើយដែលមហាជនទន្ទឹងរង់ចាំមើលតារាស្រីរូបស្រស់យ៉ាយ៉ានឹងកំឡោះសង្ហាណាដិចបាទបង្ហើបពីគម្រោងរៀបការជាមួយគ្នានោះខណៈមិត្តភក្តិជិតស្និទ្ធទាំង 2 គេត្រៀមចូលរោងការឆាប់ៗនេះអស់ហើយបាទបាទអ្វីដែលសំខាន់ជារឿយៗគេសង្កេតឃើញថាគ្រប់ពេលសម្ភាសអ្នកគ្រប់គ្រងហមិនរំលងសំណួរចាក់ដោតមួយបាទពេលបានជួបតារាស្រីយ៉ាយ៉ាបាទហើយពលគឺអ្នកគ្រប់គ្រងតែងតែសួរនាងថាពេលណារៀបការបាទរហូតដល់សំណួរមួយនេះធ្វើឲ្យអ្នកកំឡោះសង្ហាណាដិចបាទយកមកគិត នឹងបង្ហើបអារម្មណ៍បាទសុំទោសក៏ដូចជាអាណិតបាទទៅដល់មិត្តស្រីដែលត្រូវមកឆ្លើយតបនឹងសំណួរដដែលមួយនេះគ្រប់ពេលទៀតផងបាទបាទលើពីនេះទៅទៀតតារាប្រុសរូបនេះក៏បានបន្ថែមទៀតថាលោកមិនទាន់ចង់បង្ហើបឲ្យគ្រប់គ្នាបានដឹងពីគម្រោងរៀបការនោះទេតែចាំស្រាយបាទនៅថ្ងៃពិសេសវិញបាទចំពោះចំណែកមហាជនសង្ឃឹមថា អ្នកទាំង2នឹងមានដំណឹងល្អនាពេលឆាប់ឆាប់ខាងមុខបាទបាទអញ្ចឹងអត់ចង់បង្ហាញទេបាទចាំសប្រៃបាទបាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទហើយសម្រាប់អត្ថបទព័ត៌មាននេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត